ទស្សនិកជនជាទីមេត្រីសម្រាប់ថ្ងៃអង្គារទី19ខែមេសាឆ្នាំ2022នេះអាជ្ញាធរសុខាភិបាលឡាវបានប្រកាសពីការរកឃើញករណីឆ្លងកូវីដ -19 ចំនួន958ករណីនិងអ្នកជំងឺ5នាក់បានបាត់បង់ជីវិតក្នុងរយៈពេលដូចគ្នានៅទូទាំងប្រទេសអញ្ញាធរសុខាភិបាលឡាវនៅថ្ងៃអង្គារសប្តាហ៍នេះបានឲ្យដឹងថាករណីឆ្លងកូវីដ -19 ថ្មីៗចំនួន958នាក់ទើបត្រូវបានរាយការណ៍សម្រាប់រយៈពេល24ម៉ោងចុងក្រោយនេះបើតាមការដកស្រង់ទិន្នន័យចេញពីមជ្ឈមណ្ឌលព័ត៌មាននិងការអប់រំផ្នែកសុខភាពនៃប្រទេសឡាវនៅថ្ងៃអង្គារទី19ខែមេសាឆ្នាំ2022ក្នុងចំណោមករណីឆ្លងថ្មីៗទាំងនោះមាន17នាក់ជាករណីនាំចូលពីក្រៅប្រទេសហើយរដ្ឋធានីវៀងចិនជាកន្លែងដែលរាយការណ៍ករណីឆ្លងក្នុងស្រុកច្រើនជាងគេគឺ663ករណីសម្រាប់របាយការណ៍ថ្ងៃដដែលនេះឡាវបានកត់ត្រាអ្នកជំងឺស្លាប់ថ្មីចំនួន5នាក់ដោយសារកូវីដ -19 គូបញ្ជាក់ថាគិតមកទល់ពេលនេះប្រទេសឡាវមានករណីឆ្លងកូវីដ -19 សរុបចំនួន 2,1460 នាក់ក្នុងនោះស្លាប់ចំនួន727នាក់